going to make it. វាមួយទេបានរួចប្រហែលហ្នឹងតាមទូផងតាមគ្នាហើយបានឡែនតាទៅមិនទេឡែនតាមិនទៅដៅទៅហាយគ្នាទីគឺជាព្រមតែគាត់នឹងបានតាមបកអីទៅគាត់អង្គកម្មអាកុំអីហ្នឹងគ្រប់ហ៎ដេកដេកបាត់ជាប្រតាមផ្នែកគាត់អត់ទិញឆ្នាំឲ្យថាឆាយទឹកគោផ្នែកគាត់អត់ទិញបាញ់តាឲ្យនេះបានយើងទៅមើលខ្លួនឯងចឹងវាស្រួលគេទិញឲ្យយើងទៅផ្នែកជើងទីអត់ទៅអ្នកសូវមានសាំងយ៉ាងកកស្អិតស្អិតអើយបានដេកពេញដល់ស្រួលខ្លួនមិនមិនណាអូតពុកស្អីគេខ្ញុំខ្ញុំគេខ្ញុំខ្ញុំខ្ញុំអូតពុកអូប្រាក់បាត់កបអងខ្ញុំអូតពុកយើងអត់ដាក់ទៅយើងមិនស្គាល់ស្អីក៏ទាញThank you.
ួយបានមួយជួយចេះអត់ចាយផងគាត់នៅដីចាំមើលភ្ញៀវចេញចូលចេញចូលទេដល់ពេលទៅនេះមើលឲ្យណាអារបស់ដែរអត់ហ្នឹងនៅទៅអេសែចាំមើលតែបោះគឺម្ដងណាណៃមកដូចចាំឲ្យទៅមើលអាយ៉ោនិយាយចេះគួរឯខ្លាចនិយាយតែហ្នឹងយើងគួរត្រូវតែមានដាក់ញ៉ាំបានធ្វើគួរសារមិនយ៉ាងណាណាយកមកយកប៉ុនពីទៅទី